อรุณสุดใดฮัตตุนอรุณสุดใดเจ้าห้วยทางนี้ชมเรียบจอมเตียหรือจอมสะพายจ่าจ้างบุญจำนวนก็มาส่วนเลี้ยงท่าตระกายตั้งในเจสะเพอไว้คลาดเต้สุดแต่ตรงวิจิตรศาสตร์ประสานเมื่อเต้มันไอโกซ้ำจังซ้ำโกซ้ำเต้เลี้ยงกับปูนสไลด์เชื้ออัมพีจมือใบพลามเป็นเต้ทำไมนี้ซ้ำกับบังแต่ช่วยบอกปลาในคำนับบัตรอักรุระบักยำระลุนหลอดเต้มันไอเต้ซ้ำแต่จากกาแฟลกเจ้าการคอยขาดในมุกเกียโยดดังคือจะพอลปาปอลเราจมือใบพลาเต้หรือก็จะพอลปาปอลปีกาเชียบาในธนามเต้นกเป็นการสลายเฉลี่ยนักน้องพนักนี้มันอาจจะการสลายเฉลี่ยเต้เป็นมุนเป็นเด็กจอมเรียนพนักอสนคือทลอบอ่านจอมการสลายเฉลี่ยในจมือใบพลาโยมนุษย์เป็นนักตัวการเชียบาโดยอับบลิโจมให้นังสดโดมวาบรดมาทัวการสารบองบ้านใจเป็นมุกเงียโยดดังรัฐพรประเทศขึ้นตาการจองจำประบอกเกสดตัวรองการคอยขาเจ้าหุยจังหลกอังคารเป็นทางมาไว้ในสระเป็ดอาช่วยอาทูสระนังเชียบาอากาศมันให้ในไอ้บันเตียพอลวิบาจะปมกเงียยอดดังบันเตียได้เต้พนักอสนบรรทัดในขนมปาระเวในการปรักษาพลจัดเต้กรันทำไมนี่จำกระปงตาบอกไปในคำนับบัตรจำสระตะมินสมุนจัดเต้เชื่อมโยธาการรวมคณีระเวียงการประชังโดยถนำในขอบปิดถนำประหารจีสาสมบพลตาจิกาปิดเต้ดอกจังยีค่ะจำนวนที่มุ้ยคือจีจำนิ่งระบอบเนียงจมือประเภทนี้เกี่ยหายทานจีจมือเนะปลายเนะทัวการเงียบในศิลปะจิตรานคือมีอัตราจมือนิกปุ่นนะเอาแต่เรื่องหลังคือทันในขนมดำหนักการเชยช้านังปลายเตยจีการประชังยุทธคลุนไอมีพนันกำเนิดระหะระหุนสอบเป็นนุก็ปลายเตยจีเชยช้าจูบหนึ่งเรื่องตัวตายบันเทก็จะเหล่าแต่ให้บัสันจะปูกีทันในขนมเปรดำเนินจมือบะจัดจันสถานเพียบหนึ่งเรื่องแต่วิวอลแทนเตียนตระหัดตนเป็นมุนคือทรอบจูบหนึ่งเรื่องแบบนี้ได้เต้อัตเต้คือครูระบักจะเป็นการสร้างเฉลี่ยในขนมขนาดนี้มันได้สดับลงเยกจำโดยเจรกตื่นตามเคยให้วิธีเจ็บมาใบยลดังการฝึกหัดสไปเราการจองจำนี่คือโดยเจวิธีดอลล์มุ้ยตูเตอร์ดัชขนมสถานเพียบมีปัญหาสมาร์ทได้คือเติมเชื้อบาดได้ถนำในการเรียนโปรมขณีแต่ปัจจุบันสระประยาวนังอัตโปรระบบถนำมีปัญหาเจริญการหายนี้ก็อาจปะปอดอกการปิดใช้ในการเชื้อบาดระบบกรุ๊ปเป็นจัดสักแมนให้ใต้สำนักเราได้มานี่ลงบารำลึกย้ำเอาคนให้เจ้าห้วยกาแฟระบำเลี้ยงสมบัติพักตะเตตินะประกาศจัดให้ลงมาได้สำนักบำบัดดักย้ำครูระบบย้ำประกาศเจ้าสบายจัดนะย้ำเป็นเป็นนานมลกอัสกอลครูระบบย้ำเจ้ามนุษย์กัดคือหลอกครั้งนะหรอใช่ไหมไม่ก็มันก็นักหลายคนอันจังจังไปจมไหมฉันก็เพิ่งจะมือกำลังจะใจในปียุบปีไทยมันเรื่องแต่พวกอันชลูกเรนุกจำบันดังให้ดังถักจำก็ยังไม่ตีเฮ้ยเจ้าก็ยังไม่ตีตามปัญญาจะพวกจำการวิธีไว้กับลูกนี่ได้อันจังจกการวิธีมือนี้แต่ชนะฟังจูจำก็อันมีอัตราสดับนั่งกำรัดจับปรำดอลลาร์ได้ปุยยังจะดำเนินการเรียนคลุ้นจำยศถลอดนะแห่งนี้หลักนี้จำก่อนเราไอ้ปองสิฉันกลายเป็นหายมันเนี่ยต้องในยัยทาฉันมันบันเกิดปีโกลได้ตีตังระบบการพิธีนุตีจังปีไทยนี้จะบันพิจารณาหลังวิ่งทีมพอนุกจะบันตึงหาได้บันเจียการพิธีบ่อยเชื่อมันเตรียมแต่เลยปีมันล้างเตอรุ่ยจังการพิธีแหลกกันเอาบรมคลังปีมันบันประจัดสบายยุลปีตุสนิกชนแต่ตัวจะเป็นปุกีการพิธีรอเลยนุจะตัวเตนุปุจิงก็จะปรอมทาปุจิงคือฉันเย่เบสแต่จะกูได้จุดไหนดังจังปุกีจังบันไปสำหรับตามปุกีเหรอจำได้หรือมัดจำมันขวาตีอันเราสลายในโคลนอันบ้านไตรให้อังประจำในไทยสายคอมเพล็กซ์อ่ะล้อตัวจัดจ้อน่ะดับเป็นยังไงนะขยำไหมประมวยตาเนี่ยต่างออกนี้จังมันนั่งจำไรมาเลยชอบเล่นโกนใส่มาวันให้เหรอมาเล่นเหมือนเพลย์เตอร์สันจำปรับถ่ายชอบเล่นเต้ตาเนี่ยจะเอริยาบัดใส่จังมาจมูกเขี้ยมเต้มันเอามือเบียดจำตีจ
ចាំខ្ញុំមកវិញតាឯងស្រែកលូឡាស្អីហ្នឹងមានមនុស្សច្រើនណាស់មិនទុកមុខឲ្យម៉ាក់ឯងបន្តិចទេតាម៉ាក់ខ្ចីលុយអ្នកចង់ការប្រាក់មែនទេឯងមឹងម៉ាត់យ៉ាងនេះធ្វើអីទៅម៉ាក់សំលុយខ្ញុំប្រហែលក៏ខ្ញុំឲ្យដែររឿងអ្នកចង់ការប្រាក់នោះក៏ម៉ាក់ហ៊ានប៉ះពាល់ដែរអ្នកចង់ការប្រាក់ម៉ាក់បានមើលរួចហើយការប្រាក់មិនខ្ពស់ទេម្យ៉ាងទៀតពេលនេះឯងគ្មានការងារទេម៉ាក់ទៅសុំលុយពីអ្នកណាទៅម៉ាក់ចង់បានលុយប្រហែលប្រាប់ខ្ញុំមកខ្ញុំរកវិធីឲ្យម៉ាក់លើកណាដែលខ្ញុំមិនឲ្យម៉ាក់ទេមនុស្សទាំងអស់នោះគឺឃើញថាម៉ាក់មិនយល់ពីច្បាប់ខ្ញុំធ្វើការសង់ពីជាតិក៏សង់មិនអស់ដែរម៉ាក់ខ្ចីតែ 30000 តែប៉ុណ្ណោះមិនដឹងបំភ្លើដូចឯងនិយាយនេះទៅលើកនេះខ្ញុំសង់ឲ្យម៉ាក់វិញម៉ាក់សន្យានឹងខ្ញុំថាថ្ងៃក្រោយជប់ខ្ចីគេទៀតជួយសង់ឲ្យម៉ាក់ពិតជាកូនស្រីល្អរបស់ម៉ាក់មែនអញ្ចឹងម៉ាក់សន្យានឹងខ្ញុំទៅសន្យាឆេសើហងម៉ាក់ធ្វើឲ្យខ្ញុំតបចិត្តផងតែបានដែរទេមួយជីវិតនេះព្រោះតែម៉ាក់ខ្ញុំមិនដែលគេលក់ស្ងប់មួយថ្ងៃណាទេរាល់ថ្ងៃខ្ញុំបាត់ភ្នែកតែនឹកឃើញពេលដែលនៅតូចខ្ញុំខ្លាចមនុស្សឈរនៅចំពោះមុខខ្ញុំទេបំណុលណាស់ម៉ាក់អាចយកទ្រព្យសម្បត្តិទាំងអស់ទៅសង់ភាគហ៊ុនបានសូម្បីតែលើព្យាបាលជំងឺប៉ាក៏ម៉ាក់មិនលើកលែងដែរមែនហើយម៉ាក់គឺយកលុយដែលប៉ាឯងព្យាបាលជំងឺទៅអស់ហើយម៉ាក់មិនបានបំពេញភារកិច្ចជាប្រពន្ធម្នាក់ទេចុះម៉ាក់ចំពោះឯងវិញនោះម៉ាក់ខំលៀងអាចលៀងនំចាំឯងដល់ធំពេលនេះឯងមកចង្អុលមុខម៉ាក់បដៅម៉ាក់ហ៎ឯងកុំភ្លេចឲ្យសោះទោះយ៉ាងណាក៏ម៉ាក់ជាម្ដាយឯងដែរម៉ាក់គឺជាម៉ាក់របស់ខ្ញុំម៉ាក់ធ្លាប់បំពេញភារកិច្ចជាម្ដាយដែរទេឆ្នាំដែលប្រឡំបញ្ចប់នោះខ្ញុំក្តៅខ្លួនខ្លាំងទៅរកវិធីទៅរកលុយសងបំណុលឲ្យម៉ាក់ទៀតពេលដែលខ្ញុំចែកខិតតបានដល់សម្លាប់នោះម៉ាក់នៅឯណាទេម៉ាក់ចាំបានថាលើកទី1ដែលខ្ញុំមកដល់នោះគឺពេលណាដែរទេម៉ាក់មិនដែលដឹងទេព្រោះម៉ាក់កំពុងតែលេងបៀគឺប៉ាខ្ញុំមនុស្សប្រុសម្នាក់រត់ទៅហាងទំនិញទិញសម្លេអនាម័យឲ្យខ្ញុំបន្ទាប់មកបង្រៀនខ្ញុំឲ្យប្រើម្ដងតិចពេលដែលជំងឺបេះដូងរបស់ប៉ារើឡើងជាលើកទី1នោះតាម៉ាក់នៅឯណាទេខ្ញុំទូរស័ព្ទតាមរកម៉ាក់ពេញមួយយប់ក៏ម៉ាក់មិនលើកដែរចឹងក្រោយខ្ញុំសូមវត្តអ្នកចិត្តខាងឲ្យជូនប៉ាទៅមន្ទីរពេទ្យគ្រួសារមួយនេះមានម៉ាក់ឬក៏អត់មានអីខុសគ្នាទេគេនិយាយថាក្មេងដែលមានម្ដាយដូចជាសំណប់ចិត្តយ៉ាងអញ្ចឹងតែខ្ញុំអន់ជាងស្មៅទៅទៀតកំប្រាស្និតអីពេលនោះគឺឯងមើលឃើញគេមានប្រជាប្រិយភាពមានការតេទៀងទៅអុកគេចូលមកឯងគោរពគេអញ្ចឹងឯងទុកពួកយើងនៅឯណាខ្ញុំមើលតែឯងទុកពួកយើងនេះគឺជាគល់ឈើរបស់ឯងហើយមើលទៅមិនខុសនោះទេជាធ្វើកម្មវិធីពេលយប់គឺរកហឺទុនគ្រប់ឆ្នាំធ្វើចន្ទតាមយកកម្មវិធីសម្ភារពេលយប់យ៉ាងម៉េចបងឈៀនមិនបានជានាងមកតែញ៉ាំបាយក្រែងបងចង់មកពេលវេតម្លៃខ្ញុំមិនតាន់ធ្វើរួចទេមកពីខ្ញុំមិនអីទេខ្ញុំមានគុយទាវជូរហិលច្រើនណាស់មានវាគឺបានហើយអញ្ចឹងបានធ្វើការសិនចុះសេលីនាងយល់ថាពាក្យដែលខ្ញុំនិយាយជាមួយតងនៅថ្ងៃនោះគឺហួសហេតុបន្តិចដែរទេសម្ដីគឺឆាវឆាវបន្តិចមែនតែខ្ញុំយល់ថាបងនិយាយនេះគឺត្រូវណាគ្រូប្រឹក្សាផ្លូវចិត្តម្នាក់ក្រោយពេលដែលលោកបំបត្តិព័ត៌មានរបស់អ្នកសុំការប្រឹក្សាឲ្យខ្ញុំយល់ថាគឺអាចធ្វើការស្រាវជ្រាវនិងចែករំលែកបានបើមើលចុះ Facebook Inter នៅសរសេរសភៅទៀតផងក៏ប៉ុន្តែរឿងមួយនេះយ៉ាងណាក៏មិនគួរឲ្យពួកយើងទៅសំណូមពរអ្នកគ្រូពេទ្យហើដែរលោកត្រាស់តែអ្នកគ្រូពេទ្យហើយចង់ចែករំលែកដល់ខ្លួនឯងបងថាតាមមែនទេហេតុនេះខ្ញុំយល់ថាបងឈៀនបងគឺកាំងចាប់នៅក្នុងត្រង់នេះឯងបងយល់ថាមិនគួរណាព្រោះតែផលប្រយោជន៍របស់កម្មវិធីយើងយកសិលធម៌ទៅចាប់ចម្រិតអ្នកគ្រូហើឲ្យអ្នកគ្រូហើធ្វើការពលីខ្លួនឯងទេមិនខុសទេនៅមានទៀតគ្រូប្រឹក្សាផ្លូវចិត្តម្នាក់អំឡុងពេលដែលគេធ្វើជាអ្នកពិភាក្សាព្យាបាលឲ្យអ្នកសុំការប្រឹក្សាម្នាក់ប្រហែលជាត្រូវចំណាយពេល1ខែដល់ថ្នាក់1ឆ្នាំផងទោះបីជាអ្នកគ្រូហើផ្ដល់ឯកសារមួយអាទិត្យ3ដងក៏ដោយនេះមិនយូរទេត្រូវហើយបងឈៀនមកនេះពេលដែលខ្ញុំរៀបចំការវាយតម្លៃនោះមានសារមួយដែលមានការពេញនិយមខ្ពស់បំផុតគេនិយាយថាប្អូនស្រីរបស់ប្តីគេថ្មីនេះរើនៅក្នុងផ្ទះគេរាល់ថ្ងៃប្តីគេមកវិញភ្លាមប្អូនស្រីគេក៏ស្ទុះទៅអស់ប្តីគេឲ្យថាទៀតជាមនុស្សពេញវ័យទៅហើយស្រែកថាចង់គេជាមួយប្តីគេទាំងយប់ទាំងថ្ងៃពេលនេះគេស្មុគស្មាញខ្លាំងណាស់ចង់សួរថាតើពួកយើងមានវិធីអ្វីអាចឲ្យប្អូនស្រីគេកុំអាត្មានិយមយ៉ាងនេះអីបានទេ
តើធ្វើយ៉ាងម៉េចទៅទំនោរស្នេហាគួរតែមិនមែនទេការឆ្លើយតបទៅមួយនៃសារមួយនេះដូចជាសរសេរដោយគ្រូប្រឹក្សាផ្លូវចិត្តម្នាក់គេនិយាយថាមិត្តភក្តិម្នាក់នេះនាងគួរតែឲ្យអ្នកផ្ទះរបស់នាងនាំនាងទៅមន្ទីរពេទ្យពិនិត្យនាងគួរតែមានជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាប់កូនរួយប្អូនស្រីរបស់ប្តីនាងប្រហែលជាកូនស្រីរបស់នាងដាក់នៅត្រង់នេះទេខាងថ្ងៃនេះសប្បាយចិត្តដែរទេនិយាយថាក្មេងតែមានម្ដាយដូចជាសំណប់ចិត្តយ៉ាងចឹងខ្ញុំពិតជាយល់ថាខ្ញុំអន់ជាងស្មារតីធ្វើជាជនទី3មនុស្សក្នុងអ៊ីនធឺណិតសិតតដឹងណាត់តាមលោកឆាចាំម្លេងទៀតនេះមិនខ្លាញ់លងទាំងបាត់ស្លាប់ទេហ៎ស្លៀកពាក់ស្ដាំយ៉ាងនេះមើលព្រាមក៏ដឹងថាតោងអ្នកមានហើយមិនចេះខ្មាស់ទេសួស្តីលោកសាស្ត្រាចារ្យសួស្តីសូមអញ្ជើញអង្គុយបាទស្មានមកដល់ថានាងណាត់នៅទីនេះសណូទីនេះមានចំណុចផ្សេងអ្វីទេកូនសិស្សរបស់ខ្ញុំនោះមានការងារក្រៅម៉ោងធ្វើកម្មវិធីវិទ្យុនៅទីនេះមានឈ្មោះថាកម្មវិធីជជែកគ្នាលេងពេលយប់មែនទេលោកប្រធានរបស់ខ្ញុំតែងតែរំលឹកដែរឲ្យពួកយើងស្ដាប់ឲ្យបានច្រើនអ្នកគ្រូហើយនៅក្មេងមានសមត្ថភាពនៅក្នុងកម្មវិធីវិទ្យុគឺប្រឹក្សាផ្លូវចិត្តសិតតែមានការស្ថាបនាខ្ញុំគិតថាគេប្រកាសជាសិស្សសំណប់ចិត្តដែលលោកមានអំណួតហើយមិនអាចនិយាយថាមានអំណួតបានទេប៉ុន្តែពិតជាពេញចិត្តមែនអញ្ចឹងលោកសាស្ត្រាចារ្យពួកយើងចាប់ផ្ដើមទៅលោកបទសម្ភាសន៍លើកនេះសំខាន់គឺចង់ស្វែងយល់ពីគម្រោងការសិភៅថ្មីរបស់លោកក្នុងនាមជាអ្នកខ្លាំងនៅក្នុងផ្នែកចិត្តសាស្ត្រស្រាប់ពេលនោះទៅធ្វើជាប្រធានសមាគមចិត្តសាស្ត្រនៅហៃស៊ីទៀតផងលោកចេញសិភៅផ្សព្វផ្សាយធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងណាស់អ្នកកសែតនាងឈប់លើកដំកើងតាកញ្ចាក់ខ្ញុំនេះទៅណាបានអញ្ចឹងលោកអាចបង្កើតដំណឹងខ្លះប្រាប់អ្នកគាំទ្រសិភៅដូចជាពួកយើងបន្តិចទៅថាបានដែរទេសិភៅរបស់ខ្ញុំនេះធ្វើត្បិតតែអ្នកទាំងអស់គ្នាទើបតែដឹងតែកាលពីមុននោះខ្ញុំគឺចាប់ផ្ដើមរៀបចំទៅហើយមើលតែក្នុងនេះច្បាស់ជាទុកញើសឈាមរបស់លោកច្រើនណាស់ហើយពេលនោះហេតុតែចង់សរសេរសិភៅមួយក្បាលនេះគឺទទួលបានការដាស់តឿនពីមិត្តចាស់ម្នាក់គេធ្វើឲ្យខ្ញុំបានដឹងផ្សព្វផ្សាយពីផ្នែកចិត្តសាស្ត្រទៅកាន់មហាជនគឺជារឿងដ៏សំខាន់មួយជារឿងធំដែលពាក់ព័ន្ធដល់សុខភាពហើយនិងជីវិតក៏ជាភារកិច្ចដែលខ្ញុំខ្លួនឯងគួរទទួលយកដែរអញ្ចឹងមិត្តចាស់របស់លោកគឺមនុស្សប្រុសឬក៏មនុស្សស្រីទេរឿងនេះសំខាន់ដែរទីលោកសាស្ត្រាចារ្យសុំទោសលោកបន្តទៀតទេតែផ្សព្វផ្សាយពីចំណេះដឹងដែលច្បងច្បល់មួយទៅកាន់មហាជនមិនងាយស្រួលទេពីមុនសិភៅរបស់ខ្ញុំភាគច្រើនគឺធ្វើការដោះដូរពិភាក្សាគ្នាជាមួយនឹងមនុស្សក្នុងអាជីពដែរលើកនេះសិភៅមួយក្បាលនេះគឺបង្ហាញចេញនៅក្នុងទម្រង់មួយដែលធ្វើឲ្យមហាជនកាន់តែងាយស្រួលនិងវិភាគថែមទៀតផងណាស្ដាប់ទៅគឺជាសិភៅថ្មីមួយសំនឹងឲ្យគេណែនាំខ្លាំងណាស់តែរឿងដែលខ្ញុំចង់ដឹងនោះក្នុងនាមលោកជាប្រធានរបស់សមាគមចិត្តសាស្ត្រពេលធម្មតាធ្វើការងារក្នុងសហគមន៍ពេលវេលារបស់លោកគឺរៀបចំយ៉ាងម៉េចដែរនឿយហត់គឺប្រកបណាស់ប៉ុន្តែថ្ងៃក្រោយខ្ញុំនឹងឲ្យសិស្សរបស់ខ្ញុំធ្វើការងារមួយចំនួនខ្ញុំក៏សង្ឃឹមថាប្រញាប់ធ្វើឲ្យរួចដែរក្នុងពេលកន្លះឆ្នាំជួបអ្នកទាំងអស់គ្នាជាផ្លូវការស្ដាប់ឲ្យលោកនិយាយនោះគឺជាហឺតុនណាមែនហើយគេមិនត្រឹមតែជាសិស្សរបស់ខ្ញុំទេហើយជាជំនួយការដ៏ល្អរបស់ខ្ញុំទៀតពិតជាដូចអ្នកទាំងអស់គ្នានិយាយមែនតំណែងតំណងរបស់លោកនិងអ្នកគ្រូហឺគឺល្អខ្លាំងណាស់បង្រៀនគេយូរបានឃើញគេដូចជាបានឃើញកូនខ្ញុំយ៉ាងចឹងនេះក៏ទុកថាជាការលងលោមមួយដែលច្រើនឆ្នាំមកនេះលោកគ្មានកូនមែនទេ
គ្មានកូនមិនទុកថាជាវិបដិសារីទេចុះគូស្នេហ៍វិញនោះលោកមានធ្លាប់ស្រឡាញ់អ្នកណាដែរទេគ្មានទេបង្រៀនគេយូរហើយបានឃើញគេដូចជាបានឃើញកូនរបស់ខ្លួនឯងយ៉ាងចឹងលោកមានធ្លាប់ស្រឡាញ់អ្នកណាដែរទេគ្មានទេជាដូចអ្នកទាំងអស់គ្នានិយាយមែនទំនាក់ទំនងរបស់លោកនិងអ្នកគ្រូហើល្អខ្លាំងណាស់លោកនិយាយថាលោកមិនធ្លាប់ស្រឡាញ់ទេហេតុអីក៏លោកនិយាយថាលោកមិនធ្លាប់ស្រឡាញ់ចឹងលីលីឯកសារដែលនៅក្នុងទូររបស់ខ្ញុំនេះឯងមានប៉ះពាល់ដែរទេឯងទុកនៅក្នុងទូឯកសារអ្នកមកសុំប្រឹក្សាឯងផ្ដែផ្ដាំថាមិនឲ្យអ្នកណាប៉ះពាល់ទេគ្មានបញ្ហាទេមែនទេគ្មានទេប្រហែលជាខ្ញុំទុកផ្ដែផ្ដាំខ្លួនឯងហើយខាងក្រៅភ្លៀងហើយឯងប្រយ័ត្នផងណាអញ្ចឹងឯងក៏ត្រូវប្រយ័ត្នខ្លួនផងដែរបាយអត់ទុនជាហួយលោកមានធ្លាប់ស្រឡាញ់អ្នកណាដែរទេគ្មានទេតែលោកនិយាយថាលោកមិនដែលស្រឡាញ់អញ្ចឹងជាហួយមិនអីទេលោកក្តាំងខ្លួនហើយប្រយ័ត្នផងវិលមកដែរទេចាំខ្ញុំមួយផ្លែណែញ៉ាំថ្នាំទៅលោកមិនអីទេអរគុណបើលោកពិតជាចង់អរគុណខ្ញុំមែននោះសូមលោកក្រោយពេលដែលលោកស្លាប់គឺតែស្លាប់នៅកន្លែងមួយដែលធ្វើឲ្យខ្ញុំគ្រាលោកមិនបាច់ហត់ទៅបានទេពេលដែលញ៉ាំថ្នាំនេះរួចហើយតកេងទៅម៉ានេះលោកយល់សពនិយាយមកមើលរហូតខ្ញុំនិយាយមកមើលនិយាយស្អីខ្លះទៅលោកស្រែកហៅអ្នកម៉ាក់លោករហូតខ្ញុំមាននិយាយអ្វីផ្សេងទៀតទេគ្មានទេអ្នកម៉ាក់លោកមានរឿងអីកាត់ឡើងទេនាងជាគ្រូប្រឹក្សាផ្លូវចិត្តជំនាញវិភាគកំណត់បង្កប់របស់មនុស្សនាងអាចប្រាប់ខ្ញុំថាហេតុអីខ្ញុំចេះតែយល់ថានៅពេលខ្ញុំអាយុ7ឆ្នាំនោះគឺបានស្លាប់បាត់ហ្នឹងចឹងនៅពេលដែលលោកអាយុ7ឆ្នាំនោះមានរឿងអីកាត់ឡើងនៅពេលខ្ញុំអាយុ7ឆ្នាំនោះម៉ាក់ខ្ញុំបានទុកខ្ញុំចោលហើយមិនដែលបង្ហាញខ្លួនទៀតទេអ្នកម៉ាក់កំតៃអីអ្នកម៉ាក់កំតៃអីអ្នកម៉ាក់
ខ្ញុំនាំម៉ាក់ខ្ញុំនាំនាងពួកយើងចាក់ចេញពីកន្លែងឈឺចិត្តមួយនេះចាប់ផ្ដើមសារជាថ្មីតុនជាកូនរបស់ខ្ញុំគេត្រូវតែនៅជាមួយខ្ញុំអញ្ចឹងនាងគឺប្រាប់ខ្ញុំពីជំរឿនរបស់នាងមកនាងមិនទាន់ឆ្លើយប្រាប់ខ្ញុំទេហេតុអីខ្ញុំចេះតែយល់ថានៅពេលដែលខ្ញុំអាយុ7ឆ្នាំគឺបានស្លាប់បាត់ទៅហើយអញ្ចឹងថ្មីតែបាត់តែខ្ញុំជាគ្រូប្រឹក្សាផ្លូវចិត្តតែខ្ញុំវិភាគបញ្ហាគឺផ្ដោតលើអ្នកមកសុំការប្រឹក្សាពីខ្ញុំប៉ុណ្ណោះសំណួររបស់លោកខ្ញុំឆ្លើយមិនបានទេពេលនេះខ្ញុំគ្រាន់តែដឹងថាលោកឈឺហើយត្រូវការសម្រាកធ្វើឲ្យនាងពិបាកហើយអរគុណខ្ញុំទៅវិញសិនហើយឆាប់សិននេះគឺជា Taylor Sulfur របស់ខ្ញុំពេលនេះខ្ញុំជូនវាដល់លោកខ្ញុំចាំបានថាពេលខ្ញុំនៅតូចមានម្ដងខ្ញុំឈឺនៅម៉ាក់ខ្ញុំចុករបស់នេះម៉ាក់ខ្ញុំក៏មិនដឹងថាជាតុក្កតាផ្លែចិត្តមែនដែរទេខ្ញុំអោបវាគេងជំងឺក៏ជាភ្លាមពីពេលនោះមកក៏ខ្លាចទៅជាទេវតាថែរក្សាខ្ញុំទៅដល់ទីណាក៏យកវាទៅដែរពេលនេះខ្ញុំយកវាមកជូនលោកចុះនិយាយចំពោះនាងសំខាន់យ៉ាងនេះនាងនឹងជូនវាដឹកខ្ញុំទៀតគ្រាន់តែជារូបចម្លាក់មួយតំណាងឲ្យអត្តន័យតែប៉ុណ្ណោះខ្ញុំសង្ឃឹមថាលោកអាចឆាប់ជាសះស្បើយវិញអរគុណហើយអញ្ចឹងខ្ញុំទទួលយកហើយចាបន្តិចទេមិនអីទេមិនប្រញាប់ទេឡានមកដល់ហើយនៅពេលនេះខ្ញុំចូលទៅព្រាមអ្នកទាំងអស់គ្នាខ្ញុំមកដល់មួយអាទិត្យទៅហើយមួយអាទិត្យនេះគឺដោយសារតែបានអ្នកទាំងអស់គ្នាជួយមើលថែយប់នេះខ្ញុំអញ្ជើញអ្នកទាំងអស់គ្នាទៅញ៉ាំបាយទៅចុះណាពីវេលានឹងទីកន្លែងខ្ញុំផ្ញើចូលនៅក្នុងក្រុមហើយបើសិនជាទំនេរនោះគឺផ្ដល់កិត្តិយសឲ្យផងចុះយើងទៅតុកថាហា5ជាក្រុមហើយឆៃដនយើងអាចនាំមិត្តប្រុសរបស់យើងទៅក៏បានដែរមនុស្សដែលមិនចេះផឹកស្រាគឺពិតជាយល់ព្រមលឿនមែនខ្ញុំពិតជាមិនចេះផឹកមែនពួកយើងក៏មិនច្រកខ្ញុំអីណាខ្ញុំក៏មិនចេះដែរខ្ញុំមិនចេះផឹកទេល្ងាចនេះឯងចង់ញ៉ាំអីខ្ញុំចង់ញ៉ាំហិលខ្ញុំប្រាប់ឯងចុះណាហាងមីមួយនេះគឺឆ្ងាញ់ណាស់បងសៀមមកយប់នេះម៉ោង8កន្លះណាបងក៏ទៅដែរខ្ញុំហ៎ឡឡសួស្ដីសូមស្វាគមន៍កក់សក់មែនទេធនីបងប្រុសបងគឺកាត់សក់ឬក៏កក់សក់ទៅកាត់សក់អញ្ចឹងគឺត្រូវតែកក់បន្តិចដែរលោកគឺកក់50ឬក៏80ទៅបានទាំងអស់អញ្ចឹងខ្ញុំកក់ឲ្យបង 100% ចុះសាប៊ូដែលនាំចូលនោះគឺល្អណាស់ទេ50គឺបានហើយល្អណាស់បងប្រុសសរសៃសក់បងគឺមិនអន់ទេពុំនោះទេពួកយើងធ្វើម៉ូដសក់មួយអាយុបងនេះគឺធ្វើម៉ូដបែបនេះទាន់សម័យណាល្អតែជិតសាក់មើលទៅខ្ញុំយល់ថាបងសាក់មើលក៏ល្អដែរម៉ូដសក់នេះគឺមើលទៅក្មេងពួកនិស្សិតគឺគេតែឲ្យធ្វើអញ្ចឹងថោកឲ្យស្រួលទៀតផងពេលធម្មតាបងភ្ញាក់ពីគេងលាបទឹកបន្តិចសិតបន្តិចសាកសមនឹងបងណាថ្លៃប្រហែលម៉ូដសក់មួយថ្លៃទេតែ388តែប៉ុណ្ណោះតែពណ៌មានការបែងចែកតម្លៃម៉ូដសក់សំខាន់បំផុតគឺជាពណ៌នៅមានតម្លៃផ្សេងទៀតដែរទេទឹកថ្នាំរបស់យើងគឺ588 688និង788ខ្ញុំផ្ដល់យោបល់ឲ្យបងប្រើទឹកថ្នាំដែលល្អណាមិនងាយនឹងហើរទេម្យ៉ាងទៀតគឺយូរពណ៌នឹងចេញស្អាតជាមិនខានអញ្ចឹងគឺ588ចុះអាយ៉ាពីមុខនេះគឺបូកចូលគ្នាគឺ976ក្នុងហាងគឺមានកម្មវិធីគ្រប់1000គឺជូនរបស់ល្អមួយបើចំណាយ900ជាងគឺយកល្អគឺប្រើ1000តែមកទៅច្បោកច្បល់ពេកហើយថ្ងៃនេះខ្ញុំកាត់សក់សិនចុះបងប្រុសគឺមិនមែនទេមិញនេះបងនិយាយថាធ្វើសក់ខ្ញុំគឺប្រើផលិតផលថែរក្សាសក់ជាន់ខ្ពស់គឺជាសាប៊ូសម្រាប់ធ្វើសក់ទឹកសាប៊ូនេះគឺបូកចូលគ្នាកញ្ចប់នោះគឺប្រើគ្រាន់តែកាត់សក់គឺមិនបានថ្លៃនឹងទេខ្ញុំប្រកាសជាត្រូវស្ដីឲ្យហើយបងយល់ដល់ខ្ញុំផងទៅណាប្រើរបស់ល្អកក់ឲ្យបងហើយអញ្ចឹងគឺធ្វើចុះតាមពិតពួកយើងនៅមានកម្មវិធីទៀត
គឺការកក់សក់ជាន់ខ្ពស់នេះគឺអាចឥតគិតថ្លៃទេបងធ្វើគ្រប់5000ធ្វើកម្មសមាជិកខ្ពស់ឲ្យបងមួយថ្ងៃក្រោយបងគឺកាត់សក់គឺមិនគិតលុយហើយជូន មិនបាច់ទេខ្ញុំមិននៅក្បែរនេះទេខ្ញុំគ្រាន់ឆ្លងកាត់ ពួកយើងនេះគឺជាហាងសាខាបងធ្វើកាត់នេះហើយទៅដល់ទីណាក៏អាចប្រើបានដែរម្យ៉ាងទៀតដល់5000ក៏មិនច្រើនអីប្រហែលដែរសម្រាប់បងណាកុំគំរីខ្លាំងពេក គ្មានមិត្តភក្តិទេ បងនិយាយថាម៉េចបងប្រុសតើមែនទេអញ្ចឹងបន្តិចទៀតគឺធ្វើការដល់បងចុះថ្ងៃក្រោយបងគឺកក់សក់រកខ្ញុំចេះណាបន្តិចទៀតគឺទុកលេខទូរស័ព្ទឲ្យចុះខ្ញុំឈ្មោះថាធូនី2ថ្ងៃក្រោយក្បាលបងគឺអ្នកត្រូវលុយសម្បំណាខ្ញុំគឺមានន័យថាខ្ញុំម្នាក់ឯងគឺស្មើនឹងធូនី2ម្នាក់ឯងណោះ ពិតមែនហើយ មក5000 អ្នកមើលកាតសមាជិកមាសនេះកបោបរបស់បងខ្ញុំជួយស្ពាយឲ្យចុះណាសំចេញបងប្រុសលើក្រោយមករកខ្ញុំទៀត មកដល់ សូមស្វាគមន៍ មកហូបមកហើយ ហើយ ល្អណាស់ អើ មកហើយ ល្អណាស់មកជួយ ថ្ងៃនេះធ្វើឯងអស់លុយហើយមកហូបប្រកាសជិះពេញហើយអូស្វាគមន៍ មិនអីទេតាមស្រួលណាមក សូមទោសខ្ញុំមកជឿនជូនពរឲ្យក្រុមហ៊ុនរបស់យើងរលូនល្អ សំជឿស្រាខំនេះមិនអន់ទេមែនទេ សម្បោបាយម្លេះលីរបស់យើងបដោះចរិតហើយហ៎មិនក៏ខ្ញុំយល់ថាអញមានបញ្ហាអញ្ចឹង បានទេថ្ងៃនេះខ្ញុំទៅសម្ភារ ហ៎អបអសតតអ្នកនាងថារបស់យើងទីបំផុតចេញទៅហើយ ឃើញការិយាល័យដាក់ទុយរបស់ឯងមានលំនឹងហើយខ្ញុំក៏ស្ងប់ចិត្តដែរក៏ត្រូវរក្សាការងារខ្ញុំបន្តទៀតដែរ ឆាប់សិនមើលទៅអញញញឹមមិនក៏ខ្ញុំធំខ្លាំងក្របនៃស្នេហាអញ្ចឹង បានទេ មិនក៏ខ្ញុំយល់ថាគឺជាអញអញ្ចឹង ខ្ញុំហ៎ ក្លិនមួយនេះគឺជាសមុទ្ររស់រវើករបស់យិនខៃអ៊ីឬក៏ឈៀនសុងរបស់យេជាហួយតៃ កុំនិយាយផ្ដេសផ្ដាស់អីតែខ្ញុំត្រូវតែធ្វើការប្រឹក្សារបស់ទៀតខ្ញុំនិយាយហើយ ក្រាញ់ថ្ងៃនេះឯងគ្មានទេអីខ្ញុំទៅហើយឯងរៀបចំបន្តិចទៅណារៀបចំបន្តិចទៅ អ
បងប្អូន3នាក់3កែវ2កែវស្ករ 2% 1កែវ សួស្ដីលោកត្រកអីដែរតែ សួស្ដីបងប្អូន3នាក់3កែវ2កែវគឺស្ករ 7% 1កែវទៀតស្ករធម្មតាតែទឹកដោះគោជាដើម2កែវហើយនឹងស្ករ 3% ដាក់ស្ករមិនយកទៅកងទេ គឺរួចហើយលោកអាចតែចាំនៅម្ខាងសិនបានហើយម្សិលមិញផឹកច្រើនពេកគួរឲ្យស្ដាយសៀមមកមិននៅមិនអញ្ចឹងនៅមានមនុស្សអាចផឹកស្រាបានទៀតផង មែនហើយមិនក៏គេមិនមកអញ្ចឹងណោះណាយកមកកៅទៅប្រយ័ត្ន អរគុណ ប្រយ័ត្នបងប្អូនណែខ្ញុំឆ្លងកាត់ក៏ទិញឲ្យបងមកកៅ អរគុណហើយ នាងស្ករគឺ អរគុណ 5% បងសៀមមក នាងក៏អញ្ចឹងដែរពីជុំមិញឯងបានប្រាប់គេថាគឺខ្ញុំឲ្យឯងផដូរបន្ អ ទ ត់ទេខ្ញុំមិនបានរំលឹកនោះទេគេក៏មិនបានសួរខ្ញុំអីដែរ អរគុណ ណា បងសៀមមកអេបងសៀមមកមិនក៏បងអត់សក់អញ្ចឹង ម្សិលមិញខ្ញុំឆ្លងកាត់ក៏ធ្វើបន្តិចទៅ ស្អាតគួរសម អេបងមកអរគុណបងម្សិលមិញបងមិនទៅពិតជាគួរឲ្យស្ដាយណា មិនអីទេយប់មិញនេះចែកដល់ផ្ទះខ្ញុំមានការបន្ទាន់ហេតុនេះទៅបន្ទាន់ទេ មិនអីទេអញ្ចឹងលើកក្រោយចាំទៅទៀតចុះណា អេសៀមមកតើថ្លៃប្រហែលទៅខ្ញុំផ្ញើលោកវិញ បងអ៊ីកំពូលសំអីខ្ញុំឆ្លៀតពេលទិញឲ្យប៉ុណ្ណោះ លើកក្រោយត្រូវតែយកលុយផងនេះ បងមកថ្ងៃស្អែកបងលេងអញ្ជើញបងផឹកកាហ្វេវិញ អរគុណ អរ បង គុណ សៀ បង ម សៀម មក អអីទេលើកទូរស័ព្ទទៅ កាប៉ែខ្ញុំទ្រាំមិនបាននោះទេ នេះបន្តទៀតហើយ ល្អខ្ញុំគិតថាបានតែថ្ងៃនេះពួកយើងនិយាយគ្នាឲ្យណាអ្នកណាក៏មិនអាចច្រៀងចម្រៀងស្នេហាបានដែរ បាន នាងចង់ច្រៀងអ្វីក៏ច្រៀងចុះមិនអីទេ អញ្ចឹងថ្ងៃនេះម៉ោងប្រហែលទៅ អាឡូលោកយាយយប់នេះខ្ញុំទៅវិញយប់បន្តិចយាយនឹងលោកតាញ៉ាំបាយមុនចុះណាអូមិនមែនថែម៉ោងទេយប់នេះមិនមែនទេប្រហែលជាមិត្តភក្តិចង់ដាក់ខ្ញុំចេញក្រៅ អេបងសៀមមកពួកយើងលេងសិនហើយណាថ្ងៃស្អែកជួបគ្នាបាយបាយ បាយបាយលាសិនហើយ បាយបាយ បាយបាយ បាយជួបគ្នាបាយ ក្នុងផ្ទះនៅមានបាយទៀតដែរទេណាហើយចុះ ល្អអមាញ់មិញកម្មវិធីរបស់យើងបាននិយាយដល់ទំនាក់ទំនងគ្រួសាររវាងអាណាព្យាបាលជាមួយនឹងកូនដែលគួរឲ្យនិយាយគ្នាយ៉ាងម៉េចនោះរវាងភារកិច្ចគ្រួសារដែលត្រូវរក្សាគម្លាតឲ្យស័ក្តិសមបែបណាទេ បងសៀមមកបានអាក្រុមហ៊ុនដែរទេថ្នាក់លើស្រាប់តែខ្ញុំផ្ញើគម្រោងការឲ្យគេក្នុងកុំព្យូទ័រខ្ញុំមានច្បាប់អក្សរបងអាចជួយធ្វើខ្ញុំបន្តិចបានទេអរគុណពិតជាទៅមិនបាននោះទេ មានប្រិយមិត្តអ្នកស្ដាប់ម្នាក់សួរថាគេគឺមានគម្លាតមានកម្រិតមនុស្សនឹងមនុស្សចឹងយើងគួរកំណត់យ៉ាងម៉េចដែរទេ ខ្ញុំយល់ថាមិនត្រឹមតែនៅក្នុងទំនាក់ទំនងគ្រួសារទេតាមពិតមិនថាកន្លែងការងារសង្គមឬក៏សាលារៀនពួកយើងត្រូវតែតែង ខ្ញុំបានទទួលសារពីប្រិយមិត្តម្នាក់ទៀតរាប់ពីទុកកង្វល់របស់គេនៅក្នុងពេលថ្មីៗនេះគឺថាព្រោះតែចង់បង្កើតទំនាក់ទំនងល្អមួយរវាងមិត្តរួមការងាររបស់គេហើយក៏តែងតែរៀបចំអាហារពេលព្រឹកឲ្យមិត្តរួមការងារមុនដំបូងពួកគេសិតតែអរគុណប៉ុន្តែយូរទៅអ្នកតគ្នាបែរជាទម្លាប់ធម្មតាទៅវិញ ពួកយើងមិនចាំបាច់ប្រតិភិបចោះសម្រងគ្នាហើយរក្សាភាពយល់ការខុសត្រូវគ្រប់ពេលនោះទេអ្វីដែលពួកយើងត្រូវត្រៀមនោះគឺជួនកាលមានចិត្តតលីទទួលយកដល់រីករាយនៅក្នុងផ្នែកខ្លះពួកយើងប្រហែលជាអាចមិនរឹងមាំយ៉ាងនេះទេ ចំណុចដ៏សំខាន់នៃរក្សាទំនាក់ទំនងរវាងមនុស្សទាំងអស់នេះគឺស្ថិតនៅលើការគោរពខ្លួនឯងជាមិញតែមិនមែនគិតតែភាគីនោះទេបើប្រិយមិត្តអ្នកស្ដាប់មានតម្រូវការផ្នែកប្រឹក្សាយោបល់ផ្លូវចិត្តអាចទៅកាន់ការិយាល័យជជែកកម្សាន្តជាមួយនឹងគ្រូហាក៏ប្រកាសជាផ្ដល់គំនិតជាច្រើនដល់អ្នក
អ្នកគ្រូ សួស្តីលោកម៉ាក់ សួស្តី ចេញចូល អរគុណ ញ៉ាំទឹកសិនទៅ អរគុណនេះជាក្អីរបស់នាងមែនទេ អូមិនអីទេលោកម៉ាក់សំលោកមើលរបស់នាងតិចទៅខ្ញុំត្រូវធ្វើការណែនាំខ្លួនអញជាផ្លូវការទៀតសួស្តីលោកម៉ាក់ខ្ញុំគឺហឺតុនរីករាយណាស់ដែលបានស្គាល់លោក សួស្តីខ្ញុំរីករាយដែលបានស្គាល់នាង អញ្ចឹងអង្គុយគឺអញ្ចឹងទេមកនេះខ្ញុំបានមើលกระดาษសំណួរដែលលោកបំពេញរួចហើយថ្ងៃនេះការប្រឹក្សាយោបល់លើកទី1របស់ពួកយើងប្រហែលជាខ្ញុំអាចសួរលោកពីស្ថានភាពជាច្រើនដើម្បីបញ្ជាក់ពីគោលដៅរបស់ពួកយើងបានទេ ល្អ ខ្ញុំអាចសួរបន្តិចថាហេតុអីបានជាលោកមកទីនេះបានទេ ខ្ញុំជាមនុស្សដែលនាងនិយាយក្នុងស្ថានីយវិទ្យុគឺមិនចេះបដិសេធនឹងគេគឺការសុំទោសខ្ញុំមិនសូវចេះនិយាយស្ដីអីទេ មិនអីទេពួកយើងតាមសម្រួលទៅគឺនៅក្រោមស្ថានភាពបែបណាដែលមិនដឹងថាគួរបដិសេធនឹងគេយ៉ាងម៉េចទៅ គឺមើលរូបការងារចង់ឲ្យខ្ញុំជួយប៉ុន្តែខ្ញុំមានការងាររបស់ខ្លួនឯងតែលើកណាក៏យល់ព្រមនឹងគេដែលល្ងីល្ងើដែរ នៅពេលដែលធ្វើការប្រឹក្សានោះខ្ញុំប្រហែលជាត្រូវធ្វើកំណត់ត្រាខ្លះ នេះកត់ចុះមិនអីទេកត់ចុះ ដូចជាស្ថានភាពបែបនេះមួយថ្ងៃប្រហែលជាមានប្រមាណដងទៅ ប្រហែលជាពី3ទៅ5ដង លើកណាក៏លោកអាចចូលព្រមដែរ មែនហើយ អញលើកឧទាហរណ៍បញ្ជាក់បន្តិចបានទេ សុំទោស សៀមកឯងមិនទាន់មកដល់ក្រុមហ៊ុនទេជួយទិញឡាតេឲ្យខ្ញុំកែផង ខ្ញុំយកកាពូឈីណូ កាហ្វេបែបអាមេរិក ខ្ញុំមិនដាក់ទៅដល់គូទេណា ពេលនោះកំណត់ដែរនៅក្នុងចិត្តលោកជាអ្វីទៅ ខ្ញុំគិតថាខ្ញុំក៏ត្រូវប្រញាប់ ប្រញាប់ទៅជាការសម្រេចចិត្តចុងក្រោយរបស់លោកណាមុនពេលដែលលោកសម្រេចចិត្តមានកំណត់ផ្សេងទៀតដែរទេ តាមពិតខ្ញុំក៏មិនសូវចង់ទៅដែរ ខ្ញុំយល់តាមពិតក្នុងចិត្តលោកចំពោះរឿងមួយនេះនៅតែធ្វើឲ្យលោកយល់ថាមានទុកលំបាកដដែល សុំទោសថ្ងៃនោះព្រោះធ្លាក់ភ្លៀងខ្លាំងខ្ញុំទៅទឹកខ្លួនអស់គឺពិបាកណាស់ទៅដល់ក្រុមហ៊ុនពួកគេស្រាប់តែឲ្យខ្ញុំទិញកាហ្វេ សៀមកបើឯងមិនទាន់មកដល់ក្រុមហ៊ុនទេជួយទិញឡាតេឲ្យខ្ញុំផង ខ្ញុំយកកាពូឈីណូ កាហ្វេបែបអាមេរិក ខ្ញុំមិនដាក់ទឹកដោះគោមានខ្លាញ់ទេ តាមពិតខ្ញុំចង់ទៅផ្លាស់ប្ដូរកៅអៅឬក៏ផ្លុំអាវឲ្យស្ងួន ពេលនោះអារបស់លោកសាំខ្លាំងលោកមិនចង់ទៅទេតែចុងក្រោយលោកនៅតែទៅដដែលត្រូវទេលោកមកនៅពេលដែលខ្ញុំនិយាយជាមួយលោកនោះខ្ញុំប្រទះឃើញថាលោកដូចជាទម្លាប់យកតម្រូវការរបស់អ្នកផ្សេងទុកនៅកន្លែងដែលខ្ពស់ជាងខ្លួនឯងទៅទៀត អ្នកគ្រូហើខ្ញុំក៏មិនដឹងហេតុអីពេលខ្លះខ្ញុំមិនត្រឹមតែមិនដឹងថាគូបដិសេធនឹងគេយ៉ាងម៉េចទេដល់ថ្នាក់នៅអាចយកចិត្តគេវិញទៀតហើយមានម្ដងមានរូបការងារថ្មីរបស់ក្រុមហ៊ុននោះអញ្ជើញមនុស្សមួយក្រុមហ៊ុនទៅញ៉ាំបាយតែនៅតាមផ្លូវពួកគេបដូរអាសយដ្ឋានហើយក៏មិនប្រាប់ខ្ញុំសុំទោសខ្ញុំបានយឺតពេលយប់នោះខ្ញុំមិនបានឃើញពេញមួយយប់ខ្ញុំកំពុងគិតថាតើខ្ញុំបានធ្វើអ្វីខុសធ្វើឲ្យពួកគេស្អប់ខ្ញុំយ៉ាងនេះប៉ុន្តែនាងដឹងទេថ្ងៃទី2ខ្ញុំនៅតែទិញទឹកដោះគោឲ្យអ្នកទាំងអស់គ្នាដដែលខ្ញុំក៏មិនដឹងហេតុអីដែរគឺពួកគេធ្វើមិនបានល្អច្បាស់ណាស់ ចាស់ពេលតែងតែទៅដល់គោរួចហើយ ពួក នោះ គេថាលើកក្រោយជួបជុំគ្នាទៀតមើលរួមការងារម្នាក់ក្នុងចំណោមនោះបានឲ្យខ្ញុំជួយធ្វើ PTT ឲ្យគេទៀត អញ្ចឹងលោកធ្វើដែរទេ ធ្វើហើយ បាននៅពេលនោះលោកបដិសេធនឹងមិត្តរួមការងារម្នាក់នេះលោកយល់ថាលទ្ធផលដែលអាក្រក់បំផុតជាអ្វីទៅមិនអីទេលោកម៉ាក់ពួកយើងបានធ្វើអារម្មណ៍បន្តិចលេងល្បែងដ៏សាមញ្ញមួយទៅយ៉ាងម៉េចដែរ ត្រូវការឲ្យខ្ញុំធ្វើអ្វីទៅ មិនបាច់បារម្ភខ្លាចធ្វើយ៉ាងម៉េចទេលោកគ្រាន់តែទុកខ្ញុំចំណិតរួមការងារដែលតែងតែលោកជួយនោះទៅគឺបានហើយចរិតរបស់គេប្រហែលជាបែបណាដែរលោកអាចប្រាប់ខ្ញុំបានទេ សមត្ថភាពគេខ្លាំងថ្នាក់លើពេញចិត្តនឹងគេហេតុនេះរៀបចំការងារច្រើនឲ្យគេតែមានអត្តន័យជាច្រើនដែលខ្ញុំជួយសរសេរគេ
សំពេលនេះលោកជាយាមទុកថាខ្ញុំជាគេដើម្បីធ្វើការសន្ទនាគ្នាម្ដងល្អទេ ខ្ញុំនឹងព្យាយាម សៀមមកពេលនេះលោកទំនេរទេ 晨曦绽放出一朵花影，